ចូលលេងហ្គេមសប្បាយសប្បាយងាយងាយស្រួលស្រួលឈ្នះងាយងាយឈ្នះស្រួលស្រួលឈ្នះជាអ្នកប្រាក់រាប់សែនរាប់លានអ្នកដែលឈ្នះដែលបានទទួលនៅទឹកប្រាក់ចំនួន4លានរៀលនៅរង្វាន់យ៉ាងសន្ធឹកសន្ធាប់ការបង្កើតហ្គេមប្រកួតប្រជែងសប្បាយសប្បាយបែបថ្មីនិងសម្បូរបែបសើចសើចសប្បាយជាមួយនឹងការលេងហ្គេមនីមួយនីមួយនិងក្លែងវាសម្ដីជាចំណេះអារម្មណ៍ដ៏រីករាយសម្រាប់ទស្សនិកជនសូមរីករាយទស្សនាជាមួយនឹងគ្រួសាររបស់លោកអ្នកតាមរយៈកម្មវិធី Eragol Family Challenge ខ្សែជូនទស្សនារៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង 6:30 នាទីល្ងាចតទៅនៅ My TV នាំមកជូនអញមកដោយ Celebrate 2019 with love from Eragol